សូមគោរពនឹងជំរាបសួរប្រិយមិត្តជាទីគោរពរាប់អាននៅពេលនេះគឺដឹងការពិតហើយរដ្ឋបាលខេត្តកំពង់ចាមបានអះអាងច្បាស់ច្បាស់ថាករណីអ្នកវិជ្ជមានកូវីដ -19 ចំនួន6នាក់គឺពិតជាបានទៅលេងបងប្អូននៅស្រុកព្រៃឈើមុនក្រសួងប្រកាសរកឃើញយោងទៅតាមសេចក្តីបំភ្លឺព័ត៌មានពីរដ្ឋបាលខេត្តកំពង់ចាមកាលពីថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2020នេះបានបំភ្លឺឲ្យដឹងថាអ្នកឆ្លងកូវីដ -19 ទាំង6នាក់បានធ្វើដំណើរទៅសាកសួរសុខទុក្ខបងប្អូនរបស់ពួកគេនៅស្រុកព្រៃឈើខេត្តកំពង់ចាមតាំងពីថ្ងៃទី 24-25 ខែវិច្ឆិកាឆ្នាំ2020គឺមុនពេលដែលក្រសួងសុខាភិបាលបានរកឃើញករណីវិជ្ជមានកូវីដ -19 មិនបានមកខេត្តកំពង់ចាមក្នុងពេលថ្មីៗនេះឬនៅព្រឹកថ្ងៃទី1ខែធ្នូឆ្នាំ2020នោះឡើយយ៉ាងណាក៏ដោយរដ្ឋបាលខេត្តកំពង់ចាមបានបញ្ជាក់ថាក្រោយទទួលបានរបាយការណ៍ពីក្រសួងសុខាភិបាលដែលបញ្ជាក់ថាអ្នកទាំង6នាក់វិជ្ជមានវីរុសកូវីដ -19 អភិបាលខេត្តកំពង់ចាមបានចាត់វិធានការបន្ទាន់ឲ្យមន្ត្រីសុខាភិបាលនិងអាជ្ញាធរស្រុកព្រៃឈើចុះស្រាវជ្រាវរកអ្នកដែលបានប៉ះពាល់ដោយផ្ទាល់នឹងអ្នកទាំង6នាក់ដោយបានរកឃើញចំនួន8នាក់និងយកពួកគាត់មកពិនិត្យសុខភាពយកសំណាក់និងបញ្ជូនអ្នកប៉ះពាល់ទាំង8នាក់ដែលមានការប្រឈមកម្រិតខ្ពស់មកធ្វើចិត្តលិស័កកម្រិត2នៅសណ្ឋាគារមេគង្គក្រុងកំពង់ចាមចា៎ដើម្បីលម្អិតបន្ថែមនាងខ្ញុំនឹងអានជម្រាបជូននៅសេចក្តីបំភ្លឺព័ត៌មានដូចតទៅរដ្ឋបាលខេត្តកំពង់ចាមមានកិត្តិយសសូមជម្រាបជូនសាធារណជនដែលបាននិយមប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមអំពីការបែកធ្លាយនៅរបាយការណ៍របស់អាយ៉ាដាមអ៊ុនចន្ទាអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមគោរពផ្ញើជូនសម្ដេចនាយករដ្ឋមន្ត្រីដែលត្រូវបានធ្វើការចែករំលែកនិងផ្សព្វផ្សាយក្នុងបណ្ដាញសង្គមនានាដើម្បីជៀសវាងនូវការយល់ច្រឡំឬបកស្រាយខុសទាក់ទងនឹងហេតុការណ៍នេះរដ្ឋបាលខេត្តកំពង់ចាមសូមធ្វើការបំភ្លឺថាហេតុការណ៍នេះបានកើតឡើងតាំងពីថ្ងៃទី 24-25 ខែវិច្ឆិកាឆ្នាំ2020មុនពេលដែលក្រសួងសុខាភិបាលបានរកឃើញករណីវិជ្ជមានកូវីដ -19 លើអ្នកទាំង6នាក់នេះហើយនៅព្រឹកថ្ងៃទី1ខែធ្នូឆ្នាំ2020នេះបន្ទាប់ពីទទួលបានព័ត៌មានពីក្រសួងសុខាភិបាលដែលបានរាយការណ៍ជូនមករដ្ឋបាលខេត្តកំពង់ចាមថាអ្នកទាំង6នាក់មានវិជ្ជមានកូវីដ -19 ហើយពួកគាត់បានធ្វើដំណើរមកកាន់ស្រុកព្រៃឈើខេត្តកំពង់ចាមដើម្បីសួរសុខទុក្ខបងប្អូនកាលពីថ្ងៃទី 24-25 ខែវិច្ឆិកាកន្លងទៅក្រោយពីទទួលព័ត៌មាននេះភ្លាមអាយ៉ាដាមអ៊ុនចន្ទាអភិបាលនៃគណៈអភិបាលខេត្តនិងជាប្រធានគណៈកម្មការខេត្តប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ -19 បានចាត់វិធានការជាបន្ទាន់ឲ្យមន្ត្រីសុខាភិបាលនិងអាជ្ញាធរស្រុកព្រៃឈើចុះធ្វើការស្រាវជ្រាវរកអ្នកដែលបានប៉ះពាល់ដោយផ្ទាល់និងអ្នកទាំង6នាក់ដែលបានរកឃើញចំនួន8នាក់និងយកពួកគាត់មកពិនិត្យសុខភាពយកសំណាក់និងបញ្ជូនអ្នកប៉ះពាល់ទាំង8នាក់ដែលមានការប្រឈមកម្រិតខ្ពស់មកធ្វើចិត្តលិស័កកម្រិត2របស់រដ្ឋបាលខេត្តកំពង់ចាមនៅសណ្ឋាគារមេគង្គក្រុងកំពង់ចាមនោះមានន័យថាអ្នកវិជ្ជមានកូវីដ -19 ទាំង6នាក់មិនបានមកខេត្តកំពង់ចាមក្នុងពេលថ្មីថ្មីឬនៅព្រឹកថ្ងៃទី1ខែធ្នូឆ្នាំ2020នោះឡើយពលគឺអ្នកទាំង6នាក់បានមកខេត្តកំពង់ចាមតាំងពីថ្ងៃទី 24-25 ខែវិច្ឆិកាមកម្លេះមុនពេលដែលក្រសួងសុខាភិបាលបានរកឃើញករណីវិជ្ជមានកូវីដ -19 លើពួកគាត់អាស្រ័យដោយបានជម្រាបជូនខាងលើនេះសូមសាធរណជននិងបងប្អូនអ្នកនិយមប្រើប្រាស់បណ្ដាញសង្គមសូមមេត្តាជ្រាបនិងសូមកុំមានការយល់ច្រឡំថាអ្នកមានជំងឺកូវីដ -19 ទាំង6អ្នកនោះបានធ្វើដំណើរមកទឹកដីខេត្តកំពង់ចាមក្នុងពេលថ្មីៗនេះឬព្រឹកថ្ងៃទី1ខែធ្នូនេះឡើយចា៎នេះគឺជាសេចក្តីបំភ្លឺព័ត៌មានខាងរដ្ឋបាលខេត្តកំពង់ចាមដែលតទៅទៅនឹងករណីអ្នកវិជ្ជមានកូវីដ -19 ចំនួន6អ្នកគឺពិតជាបានទៅលេងបងប្អូននៅស្រុកព្រៃឈើមុនក្រសួងប្រកាសរកឃើញហើយការដែលពួកគាត់ទៅលេងបងប្អូននោះតាំងពីថ្ងៃទី 24-25 ខែវិច្ឆិកាឆ្នាំ2020មិនមែននៅព្រឹកថ្ងៃទី1ខែធ្នូឆ្នាំ2020នោះឡើយហើយយ៉ាងណារដ្ឋបាលខេត្តកំពង់ចាមនឹងយកអ្នកទាំង8នាក់ដែលបានប៉ះពាល់ជាមួយនឹងអ្នកជំងឺកូវីដ -19 6នាក់នោះមកពិនិត្យសុខភាពយកសំណាក់និងបញ្ជូនពួកគាត់ទៅធ្វើចិត្តលិស័កកម្រិត2នៅសណ្ឋាគារមេគង្គក្រុងកំពង់ចាមចាតតើងទៅនឹងអត្ថបទនេះនឹងខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណសូមគោរពលា